បន្ទាប់ពីយើងបានមើលនៅលើសកលលោកពីចំនួនតួលេខនៃករណីឆ្លងនិងស្លាប់រួចហើយឥឡូវនេះយើងបន្តមកតាមដានសម្រាប់បច្ចុប្បន្នភាពនៅក្នុងប្រទេសកម្ពុជាទស្សនិកជនប្រទេសកម្ពុជាក៏ជាប្រទេសដែលរងផលប៉ះពាល់ពីការឆ្លង COVID-19 ផងដែរហើយជាពិសេសនៅថ្មីៗនេះយើងមានការជួបប្រទះទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី28ខែកុម្ភៈឆ្នាំ2021នេះឃើញថាយើងមានករណីវិជ្ជមានថ្មីរហូតដល់39អ្នកបន្ថែមទៀតដែល4អ្នកគឺជាអ្នកដំណើរមកពីក្រៅប្រទេសនិង35អ្នកគឺជាអ្នកឆ្លងថ្មីនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈតួលេខសរុបគិតត្រឹមថ្ងៃនេះគឺមានចំនួនរហូតដល់ទៅ805ករណីឆ្លងនៅក្នុងប្រទេសកម្ពុជាក្នុងនោះ302គឺជាករណីដែលឆ្លងនៅក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈជាចំនួនមួយដែលខ្ពស់ត្រឹមតែរយៈពេលតែប្រហែលថ្ងៃតែប៉ុណ្ណោះនៅថ្ងៃនេះគឺមិនមាននៅការព្យាបាលជាសះស្បើយទេដែលធ្វើឲ្យករណីជាសះស្បើយនៅកម្ពុជាគឺរក្សា477ករណីក្នុងនោះនៅសល់ប្រហែលជា328ករណីបន្តទៀតនៅកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យទស្សនិកជនព្រឹត្តិការណ៍សហគមន៍20កុម្ភៈមិនទាន់ឃើញមានសញ្ញាណាមួយដែលឈានទៅរកការគ្រប់គ្រងបាននៅឡើយនោះទេក្រសួងសុខាភិបាលនៅតែបន្តនៅក្នុងការអំពាវនាវដល់ប្រជាពលរដ្ឋសូមបង្កើនការអនុវត្តវិធានការ3គុំនិង3ការពារនិងមួយទៀតគឺសូមស្ម័គ្រចិត្តទទួលយកនៅវ៉ាក់សាំង COVID-19 ទៅតាមក្រមអតិភិបដើម្បីយើងមាននៅឲ្យក្រោះការពារកាន់តែសំខាន់បន្ថែមទៀតនៅក្នុងការចម្លងនៅ COVID-19 ទ្រង់ទ្រាយធំនៅក្នុងប្រទេសកម្ពុជា។